អាយ៉ាដាមពេញសម្បត្តិអភិបាលរងខេត្តត្បូងឃ្មុំបានអញ្ជើញកាត់ស្រោមវិញ្ញាសាប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម្រាប់ឆ្នាំ2024នេះអាយ៉ាដាមពេញសម្បត្តិអភិបាលរងនៃគណៈអភិបាលខេត្តត្បូងឃ្មុំបានអញ្ជើញកាត់បើកស្រោមវិញ្ញាសាប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម្រាប់ឆ្នាំ2023-2024នាព្រឹកថ្ងៃទី8-9ខែតុលាឆ្នាំ2024នេះនៅសាលាបឋមសិក្សាប្រជាកុមារសួងស្ថិតក្នុងក្រុងសួងដោយមានការអញ្ជើញចូលរួមពីតំណាងក្រសួងអប់រំយុវជននិងកីឡានិងអង្គភាពប្រឆាំងអំពើពុករលួយអ្នកសង្កេតការណ៍និងអ្នកពាក់ព័ន្ធមួយចំនួនទៀតមានប្រសាសន៍ក្នុងឱកាសនោះឯកឧត្តមអភិបាលរងខេត្តបានជូនពរដល់ប្រជាជនទាំងអស់សូមឲ្យមានសុខភាពល្អទាំងផ្លូវកាយនិងផ្លូវចិត្តជាពិសេសទទួលបានលទ្ធផលល្អក្នុងការប្រឡងជាប់និងជោគជ័យពោលគឺត្រូវខិតខំឲ្យអស់ពីសមត្ថភាពនិងខិតខំប្រឹងប្រែងសរសេរដើម្បីសន្សំយកនិទេសល្អនិងដើម្បីឈានទៅដល់ទទួលបានអាហារូបករណ៍បន្តទៅរៀននៅមហាវិទ្យាល័យបន្ថែមទៀតជាមួយគ្នានោះឯកឧត្តមអភិបាលរងខេត្តក៏បានលើកទឹកចិត្តដល់ប្រជាជនទាំងអស់សូមកុំឲ្យមានការភ័យខ្លាចអ្វីឡើយត្រូវតាំងអារម្មណ៍ធម្មតាឲ្យដូចពេលកំពុងសិក្សានាពេលកន្លងមកព្រោះមានកងកម្លាំងសហការជាមួយអាជ្ញាធរមូលដ្ឋានការពារសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់តម្លាភាពនិងរបៀបរៀបរយសាធារណៈនៅជុំវិញមណ្ឌលប្រឡងទាំង9មណ្ឌលក្នុងខេត្តត្បូងឃ្មុំចំពោះការទទួលផ្ញើតូចក្រយានយន្តកង់ម៉ូតូជូនដល់ប្រជាជននិងសិស្សដោយមិនតម្រូវឲ្យបង់ប្រាក់ឡើយបើតាមការបញ្ជាក់ពីលោកនួនសេរាញឿនប្រធានស្ដីទីនៃមន្ទីរអប់រំយុវជននិងកីឡាខេត្តត្បូងឃ្មុំបានឲ្យដឹងថាការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡងថ្ងៃទី8-9ខែតុលាឆ្នាំ2024នេះសម្រាប់ក្នុងខេត្តត្បូងឃ្មុំប្រជាជនមានឈ្មោះក្នុងបញ្ជីប្រឡងសរុប 5,590 នាក់ក្នុងនោះស្រី2,218 នាក់ហើយមាន9មណ្ឌលស្មើនឹង223បន្ទប់ក្នុងនោះថ្នាក់វិទ្យាសាស្ត្រមានចំនួន3មណ្ឌលស្មើនឹង68បន្ទប់ដែលមានបេក្ខជនសរុប1,676នាក់ស្រី1,037នាក់និងថ្នាក់វិទ្យាសាស្ត្រសង្គមមានចំនួន6មណ្ឌលស្មើនឹង159បន្ទប់ដែលមានបេក្ខជនសរុប3,959នាក់ស្រី2,181នាក់ផងដែរ Today ISP get connected